កាន់បន1លោកស្រីត្រីដាណានាំកូនកូនទៅវត្តមួយនេះថតប្រមាណប៉ុបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះអ្នកគាំទ្រលោកស្រីត្រីដាណាជាច្រើនពតជាចង់ឲ្យអ្នកស្រីទៅវត្តមួយនៅក្នុងខេត្តព្រៃវែងប៉ុន្តែយ៉ាងណាក៏ដោយចំពោះបញ្ហានេះគឺនៅតែជារឿងមួយធ្វើឲ្យបងប្អូនមហាជនមានការភ្ញាក់ផ្អើលស្របនៅពេលនេះផងដែរលោកស្រីត្រីដាណាបានកាន់បិណ្ឌនៅក្នុងវត្តមួយជាមួយនឹងកូនកូនក្រុមគ្រួសារនិងក្រុមការងាររបស់លោកស្រីសូមជម្រាបផងដែរថាលោកស្រីត្រីដាណាដែលជាថៅកែចិត្តធម៌មួយរូបតែងតែជួយបងប្អូនប្រជាពលរដ្ឋនិងប្រជាជនអត់ងាររេនេះពេលកន្លងទៅដូចជានៅពេលថ្មីថ្មីនេះលោកស្រីក៏តែងតែជួយប្រជាពលរដ្ឋស្ទើរគ្រប់ទីកន្លែងដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតលោកស្រីត្រីដាណាជាម្ចាស់មុខចំនួនជាច្រើនដែលកំពុងជោគជ័យខ្លាំងស្ទើរមិនគួរឲ្យជឿនិងនឹកស្មានមិនដល់ហើយក៏មានពុកម៉ែបងប្អូនជាច្រើនគោរពស្រឡាញ់ខ្លាំងណាស់ចំពោះទង្វើដ៏សប្បុរសធម៌របស់លោកស្រីដែលតែងតែមិនដែលដាច់នោះឡើយកើតចេញពីក្តីអាណិតកើតចេញពីក្តីស្រឡាញ់ពិតពិតចំណែកនៅក្នុងថ្ងៃទី22ខែកញ្ញាឆ្នាំ2021នេះចំថ្ងៃកាន់បិណ្ឌមួយគេបានឃើញលោកស្រីបាននាំកូនទៅវត្តមួយទៅមើលពោពេញទៅដោយចិត្តនឹងសទ្ធាជ្រះថ្លាណារួមអបអរនឹងសរសេរសារខ្លីមួយបញ្ជាក់ថាបិណ្ឌមួយចែកដាណានឹងកូនកូនទៅវត្តសូមជូនបងបងប្អូនទាំងអស់គ្នាចែកដាណានៅពេលថ្មីថ្មីនេះមុនពេលកាន់បិណ្ឌមួយបានបង្ហោះសារលើបណ្ដាញទំនាក់ទំនងសង្គមដែលចង់ទៅវត្តមួយនៅក្នុងចំណោមវត្តជាច្រើនក្នុងប្រទេសប៉ុន្តែក៏បានបង្ហោះសារជាការសួរនាំដល់បងប្អូនប្រជាពលរដ្ឋជាពិសេសអ្នកគាំទ្ររបស់គាត់ថាគាត់គួរតែទៅវត្តណានៅក្នុងសកម្មភាពមួយនេះអ្នកបងប្អូនអ្នកគាំទ្រជាច្រើនចង់ឲ្យអ្នកស្រីទៅវត្តដែលពូម៉ៅបួក្រោយពីឃើញបែបនេះហ្វេនហ្វេននៅក្នុង Facebook មិនតិចទេបង្ហាញអារម្មណ៍ថាហេតុអ្វីបានជាអ្នកស្រីមិនអញ្ជើញទៅវត្តដែលពូម៉ៅបួប៉ុន្តែយ៉ាងណាក៏ដោយនៅតែបង្ហាញអារម្មណ៍ថាអ្នកស្រីនៅតែច្រាស់ថ្លានៅតែពេញចិត្តនៅក្នុងការធ្វើបុណ្យហើយទោះបីជាធ្វើបុណ្យនៅវត្តណាក៏ជាកម្លាំងសទ្ធានិងកម្លាំងទឹកចិត្តដ៏ច្រាស់ថ្លារបស់លោកស្រីផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា